សួរសម្តេចអាដាមលោកជំទាវអ្នកអង្ញាអស់លោកលោកស្រីប្រិមិត្តសាព័ត៌មាន TV Facebook ជាទីមេត្រីបាទមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបណ្ដាលឲ្យបុរសម្នាក់ស្លាប់ទាំងព្រឹកព្រលឹមតែម្ដងជិះម៉ូតូ Honda C125 ពាក់ផាកលេខយ៉ាងគង់គង់បាទស្លាប់យ៉ាងតែម្ដងភ្លាមភ្លាមតែម្ដងគឺនៅខាងមុខនៃអាគារបាពាណិជ្ជកម្មយាក់ថៃនៅតាមផ្លូវបណ្ដោយផ្លូវសង្កាត់ទលេបសាខណ្ឌចកាមូនរាជអធិរាជភ្នំពេញនៅខណៈវេលាម៉ោង 7:25 នាទីព្រឹកបាទថ្ងៃទី28ខែធ្នូឆ្នាំ2022យើងនេះចំណែករថយន្តនេះលើតបងប្អូនប្រជាពលរដ្ឋថាចាប់បាននៅក្នុងការសាំងបងប្អូនប្រិមត្តទូទាំងជនមក Highlander បងប្អូនប្រិមត្តទូទាំងជនសូមទស្សនាទស្សនវិជ្ជាទាំងស្រុងតែម្ដងបាទបាទនេះបង្កការញាក់បាល់ស្រាងខ្លាំងបាទហើយយើងឃើញបងប្អូនប្រិមត្តយើងដាក់ស្លាកលេខម៉ូតូគាត់បងប្អូនប្រិមត្តបាទនេះបីប្រហែលជា20ជើងស្ដាប់ទេនេះស្លាកលេខម៉ូតូបាទរបស់គាត់ដែលមានពាក់ស្លាកលេខភ្នំកំពុំកំពុំ1L9769 បងប្អូនប្រិមត្តបាទអសង022បងប្អូនប្រិមត្តកម្មទេបាទបុកចំពីក្រោយតែម្ដងនេះបាទនេះចំពីក្រោយតែម្ដងបណ្ដាលឲ្យស្លាប់យ៉ាងរន្ធត់តែម្ដងបងប្អូនប្រិមត្តទូរទស្សន៍នគរជនជាទីមេត្រីបាទយើងឃើញបាទនេះផ្លូវនរោដមមែនបាទបាទបាទបងប្អូនប្រិមត្តទូរទស្សន៍នគរជនជាទីមេត្រីបាទទីតាំងកើតហេតុយើងខ្ញុំសូមបញ្ជាក់និងជម្រាបជូនម្ដងទៀតគឺនៅខាងជើងស្ពានអាកាសក្បាលខ្នល់បាទស្ថិតនៅក្នុងតាមបណ្ដោយផ្លូវព្រះនរោត្តមក្នុងសង្កាត់ទលេបសាខណ្ឌចកាមូនរាជធានីភ្នំពេញបាទករណីគ្រោះថ្នាក់ចរាចរណ៍បាទទាំងព្រឹកតែម្ដងបណ្ដាលឲ្យបុរសម្នាក់បានស្លាប់បាត់បង់ជីវិតបាទភ្លាមភ្លាមនៅកន្លែងទីតាំងកើតហេតុគណៈដែលគាត់ជិះម៉ូតូ Honda C125 កម្ពុជាបាទពាក់ផ្លាកលេខបងភូមិខាងលើនេះបាទហើយមកដល់ចំណុចនៃខាងមុខនៃមជ្ឈមណ្ឌលពាណិជ្ជកម្មសៀកថៃនេះក៏ត្រូវបានរថយន្តបាទមួយគ្រឿងគឺម៉ាក Highlander ពណ៌ទឹកប្រាក់បានបុកបាទចំពីក្រោយយ៉ាងពេញទំហឹងបណ្ដាលឲ្យដាច់ផ្លាកលេខហើយជនរងគ្រោះពាក់មួកការពារសុវត្ថិភាពដួលបុកក្បាលទៅនឹងដងផ្លូវគឺស្លាប់ភ្លាមភ្លាមតែម្ដងបងប្អូនប្រិមិត្តទូរទស្សន៍និកជនបាទយើងឃើញហ៎បាទមិនមិនចាប់ឡានបានហើយអូនគាត់ឈ្មោះអីអូនឡានឃើញទៅអត់ឃើញហ៎ចិត្តគេថាឡានជោគគេថាចាប់បានទេអត់ឃើញអត់ឃើញទេចិត្តមិនសួរគេអូនគាត់ថាជួយតែដល់ហើយជួយតែ20ឈៀងគាត់នៅណាបាទគាត់នៅណានៅបងខ្ញុំនៅបងមុំគាត់ឈ្មោះអីអូនមកទៅមិនអូនមួយអូនបងប្រុសខ្ញុំបងប្រុសអូនឯងបកើតបាទគាត់ឈ្មោះអីអូនហើយចុះឥឡូវគេថាចាប់ឡានបាននៅកន្លែងក្រាសាំងលើអូនឯងតើមើលនៅថាឲ្យលន្តើឃើញឡានហើយលន្តើពណ៌ទឹកប្រាក់អត់ឈ្មោះអូនឡានបាទមិនឈ្មោះទេហើយមិនរយបាទអើបងមិនឃើញហេតុការណ៍ហ្នឹងទេបងមកតាន់នេះណោះបាទបងអើឡានបាត់ហើយសាជាបាទឡានមកអីមានដឹងទេបងហៃឡេនដឺបងតាមានអ្នកគេថតបានគេថតបានបាទហៃឡេនដឺបាទបាទហៃឡេនដឺពណ៌ទឹកមាសណោះបាទប៉ុន្តែមានគេថតបានទេផ្លាកលេខអ្នកថតដូចជាព្រឹលមើលទៅច្បាស់អ្នកថតទៅព្រឹលហ៎បាទព្រឹល
អើតើបានផ្លាកលេខបាទបានផ្លាកលេខគឺឡានគេមិនដឹងឡានគេទៅពណ៌មាសពណ៌មាសណោះបាត់ទីឲ្យទៅគុកឲ្យបាត់ចូលរះសាំងតេឡាខ្ញុំទៅបាត់ចូលរះបាទតែផ្លាកលេខខ្ញុំអត់ដឹងផ្លាកលេខម៉ែបាទបាទឡានទៅបាទឡានទៅពណ៌មាសពណ៌មាសណោះអូខេក្រោយហើយកាន់ពីលើមកអូបុកបាទតាមបុកល្មមឯងកាន់ពីលើទៀតណោះបាទកាន់ពីលើពាក់កណ្ដាលខ្លួនបាទហើយក៏បាត់ចូលរះសាំងតែម្ដងបាត់ចូលរះសាំងតេឡាបាទបាត់ចូលរះសាំងតេឡាបាទយើងសង្ឃឹមថាកាមេរ៉ាបាទសវត្ថិភាពនៅតាមផ្លូវនេះជាច្រើនបងប្អូនប្រិយមិត្តបាទបាទចាខមមកបាទបាទបងប្អូនប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទនេះជាករណីគ្រោះថ្នាក់ចរាចរណ៍គឺរថយន្តបាទពណ៌ទឹកមាសបាទ Highlander មួយគ្រឿងបាទហើយយើងបានបុកម៉ូតូបាទចំពីក្រោយនឹងកិនបណ្ដាលឲ្យមើលអត់ទៅច្បាស់ផ្លាកលេខប្រហែលប៉ុន្មានអូនបាទឥឡូវមានផ្លាកមានឡានហ្នឹងឯងមានរូបឡានហ្នឹងឯងបាទបងប្អូនប្រិយមិត្តបាទបាទបាទឥឡូវនេះយើងឃើញផ្លូវខាងលើនេះមានការកកស្ទះហើយបងប្អូនប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទទីតាំងកើតហេតុនៅខាងមុខនៃអាគារបាទមជ្ឈមណ្ឌលពាណិជ្ជកម្មបាទស្រុកថៃបាទស្ថិតនៅផ្លូវព្រះនរោត្តមបាទសង្កាត់ទន្លេបាសាក់ខណ្ឌចកាមូនរាជធានីភ្នំពេញករណីគ្រោះថ្នាក់ចរាចរណ៍គឺរថយន្ត Mack Highlander ពណ៌ទឹកមាសមួយគ្រឿងបានបើកបុកម៉ូតូចំពីក្រោយយ៉ាងពេញទំហឹងបណ្ដាលឲ្យបរិសម្នាក់ដួលបុកក្បាលទៅនឹងដងផ្លូវហើយចំណែករថយន្តខាងលើនេះគឺជាយាមបើកចូលក្រាសាំងមួយកន្លែងនេះតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋទេបាទនេះគ្រាន់តែជាព័ត៌មានបឋមហើយក៏មានអ្នកថតបានស្លាកលេខឡាននឹងដែរបងប្អូនបាទឥឡូវនេះយើងឃើញសមាជិកនគរបាលចរាចរណ៍បាទយើងឃើញបុកទៀតអូបងប្អូនប្រិមិត្តបាទណាទៅកន្លែងនេះអូហើយបងប្អូនប្រិមិត្តបាទញ៉េះអំបែងបាទអំបែងបាទអំបែងបងប្អូនប្រិមិត្តបាទយើងឃើញអំបែងម៉ូតូដែលបុកនេះបុកនៅកន្លែងនេះបងប្អូនប្រិមិត្តនៅកន្លែងឆ្លងកាត់នេះកន្លែងឡានចេញនេះបាទអូម៉ូតូទៅដល់នោះបងប្អូនបាទតាមជនរងគ្រោះទាំងអីបងប្អូនប្រិមិត្តឥឡូវនេះបាទហើយបងប្រុសបាទរបស់គាត់បានមកដល់ហើយបងប្អូនប្រិមិត្តគាត់នៅខេត្តកំពង់ភ្នំបាទខេត្តកំពង់ភ្នំនេះជាករណីគ្រោះថ្នាក់ចរាចរណ៍បងប្អូនប្រិមិត្តបាទទាំងព្រឹកតែម្ដងបាទនៅបាទឥឡូវនេះសមាជិករបស់យើងកំពុងតែធ្វើជួយសម្រួលចរាចរណ៍នៅគោលដៅកន្លែងកើតហេតុនេះបងប្អូនប្រិមិត្តទូរទស្សនិកជនហើយផ្លូវមានការកកស្ទះចង្អៀតបន្តិចហើយបងប្អូនប្រិមិត្តបាទលោកបងមានចាប់ឡានបាននេះលោកបងយើងមានចាប់ឡានបានទេតើណាបងមកអូនកើតហេតុបានអីបាទមកដល់យើងឃើញកើតហេតុទេណាអត់មកតាន់ទេណាបាទហើយយើងសាកសួរសមាជិកបាននគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានក៏បាររាជធានីភ្នំពេញដែលលោកទៅតែមកដល់ទេបងប្អូនប្រិមិត្តហើយឥឡូវនេះបង្កការកកស្ទះយ៉ាងខ្លាំងបាទយើងឃើញតែកពុះគាត់កំពុងតែធ្វើការសម្រួលចរាចរណ៍ហើយនេះផ្លូវបាក់បុកចំចំណុចនៃផ្លូវឆ្លងកាត់នេះតែម្ដងបាក់បុកហើយទៀតម៉ូតូទៅដល់នោះបាទហើយរថយន្តនឹងកិនបាទកិនជន់រងគ្រោះចំពាក់កដាលខ្លួនបាទពីលើទៀតរហូតទៅដល់ស្លាប់បាត់បង់ជីវិតតែម្ដងបាទយើងឃើញបាទបាទហើយគណៈដែលរថយន្តពេទ្យគាត់មកដែរប៉ុន្តែ
ដោយសារជនរងគ្រោះបានស្លាប់បាត់បង់ជីវិតទៅហើយបាទអភិបាលបាទយើងឃើញហើយបាទបាទយើងឃើញបងប្អូនប្រិមិត្តជីមើលមកអូនយ៉ាទៀតបាទយើងឃើញហើយបងប្អូនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីនេះជាករណីគ្រោះថ្នាក់ចរាចរណ៍ទាំងព្រឹកព្រលឹមតែម្ដងបាទនៅគណៈវេលាម៉ោង7បាទព្រឹកបាទថ្ងៃនេះពុទ្ធថ្ងៃគេហើយពុទ្ធថ្ងៃគេថ្ងៃពុទ្ធទេបាទបាទទីតាំងកើតហេតុយើងខ្ញុំសូមជម្រាបជូនគឺនៅចំណុចនៃខាងមុខនៃមជ្ឈមណ្ឌលពាណិជ្ជកម្មអាស៊ីថៃបាទស្ថិតនៅផ្លូវព្រះនរោត្តមក្នុងសង្កាត់ទលេវសាខណ្ឌចកាមនរាជធានីភ្នំពេញបាទបាទនេះម៉ូតូជនរងគ្រោះបងប្អូនប្រិមិត្តទូរទស្សនិកជនបាទសង់បាទពណ៌ខ្មៅនេះបាទយើងឃើញបាទសង់ពណ៌ខ្មៅនេះពាក់ប្លាកលេខបងខ្ញុំបងប្អូនប្រិមិត្តបាទបងខ្ញុំបាទបាទយើងឃើញបងប្អូនប្រិមិត្តឡើយនេះសមាគមមូលដ្ឋានបានមកដល់ហើយបងប្អូនប្រិមិត្តបាទបាទបាទបងប្អូនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីដែលលោកកំពុងតែធ្វើការទស្សនារាល់ការផ្សាយផ្ទាល់ពីអង្គភាពសារព័ត៌មាន TV Facebook ដែលមានខ្ញុំបាទលោកវិចិត្រកំពុងតែធ្វើសេចក្តីរាយការណ៍ជម្រាបជូនសម្តេចអាដាមលោកជំទាវអ្នកអង្គញាអស់លោកស្រីប្រិមិត្តនៅគណៈវេលាម៉ោង7ព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2022នេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងគឺរថយន្ត Highlander ពណ៌ទឹកមាសបានបុកម៉ូតូ Honda C 125ឆ្នាំ2022ឲ្យចំពីក្រោយបណ្ដាលឲ្យស្លាប់បាទភ្លាមនៅកន្លែងកើតហេតុនេះតែម្ដងហើយទីតាំងកើតហេតុគឺនៅចំណុចខាងមុខនៃមជ្ឈមណ្ឌលពាណិជ្ជកម្មសៀតថៃផ្លូវព្រះនរោត្តមក្នុងសង្កាត់ទលេវសាខណ្ឌចកាមនរាជធានីភ្នំពេញបងប្អូនប្រិមិត្តជាទីគោរពហើយសូមបើកបរបង្កើននៅស្មារតីប្រុងប្រយ័ត្នឲ្យបានគួរបំផុតជៀសវាងកុំឲ្យជួបនៅហេតុការណ៍ដ៏អាក្រក់បែបនេះកើតឡើងបងប្អូនបាទបាទនេះម៉ូតូជន់រងគ្រោះបងប្អូនប្រិមិត្តបាទបាទម៉ូតូជន់រងគ្រោះបាទ Honda C 125ឆ្នាំ2022បងប្អូនប្រិមិត្តបាទបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងទាំងព្រឹកតែម្ដងអញ្ចឹងបាទបងប្អូនស្មារតីប្រុងប្រយ័ត្នទាំងអស់គ្នាបាទបាទឥឡូវនេះយើងឃើញសមាគមនគរបាលចរាចរណ៍នៃកិច្ចការចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានគរបាលរាជធានីភ្នំពេញលោកបានចុះមកជួយសម្រួលចរាចរណ៍នៅតាមកំណាត់ផ្លូវកន្លែងទីតាំងការហេតុករណីគ្រោះថ្នាក់ចរាចរណ៍នេះបងប្អូនប្រិមិត្តបាទមានការកកស្ទះខ្លាំងបងប្អូនបាទហើយយើងឃើញពួកគាត់កំពុងតែជួយសម្រួលបាទហើយចំណែករថយន្តខាងលើនេះព័ត៌មានបឋមថាក្រោយពីបុកនឹងកិនហើយគឺគាត់បានបើកបាទចូលក្រាសាំងមួយកន្លែងគឺម៉ាក់ Highlander បាទពណ៌ទឹកមាសបងប្អូនប្រិមិត្តនេះយើងខ្ញុំនិយាយតាមបងប្អូនប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍ក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទបាទយើងឃើញបងប្អូនប្រិមិត្តបាទសូមបើកបបកើនៅស្មារតីប្រុងប្រយ័ត្នឲ្យបាន
ស់បំផុតហើយបើកបោសូមមេត្តាគោរពនៅច្បាប់ចរាចរណ៍ផ្លូវគោកបាទទាំងអស់គ្នាបាទយើងឃើញបងប្អូនប្រិមិត្តបាទហើយយើងបាទបាទហើយរថយន្តហ្នឹងក្រោយពីកើតហេតុហ្នឹងបងប្អូនជាពលរដ្ឋគាត់បានថតបានទាំងឆ្លាក់លេខបានអីទៀតបងប្អូនប្រិមិត្តបាទហើយគាត់ដាច់ឆ្លាក់លេខបណ្ដាលឲ្យជនរងគ្រោះបោកក្បាលទៅនឹងដងផ្លូវហើយរថយន្តហ្នឹងបាទបើកកិនបាទចំពីលើជនរងគ្រោះទៀតបាទគណៈដែលជនរងគ្រោះកំពុងតែជិះម៉ូតូនេះក្រោយពីកើតហេតុយើងឃើញសមត្ថកិច្ចនគរបាលមូលដ្ឋានបាទបានចុះមកដល់គោលដៅកន្លែងកើតហេតុហើយហើយទីតាំងកើតហេតុយើងខ្ញុំសូមជម្រាបនៅបច្ចៈបញ្ជូនម្ដងទៀតគឺនៅខាងមុខនៃមជ្ឈមណ្ឌលអគារពាណិជ្ជកម្មសៀកថៃផ្លូវព្រះនរោត្តមសង្កាត់ទលេវសាខណ្ឌចកាមរាជធានីភ្នំពេញនៅគណៈវិលីម៉ោង7ព្រឹកបាទត្រូវនឹងថ្ងៃបាទទី28ខែធ្នូឆ្នាំ2022នេះអូនមានដឹងថាម៉ូតូនឹងគាត់បើកបោពីណាតាណាឯងមួយបងមកអត់បានតន់នេះណាអូមកពីស្រោពីគ្នាមកពីស្តុបចកាមឡើងតាមមកក្បាលខ្នងស្វាអាកាសវិញណាហើយក៏បុកចំពីក្រោយអូកាត់ពីលើមកអូបុកពីក្រោយកិនហ្មងនោះអូអូហើយឥឡូវយើងចាប់ឡានហ្នឹងអត់បានទេនោះដល់ហើយប៉ូលីសគេទៅមើលទៅមើលនៅរកឯកាមេរ៉ានេះទៅមើលហើយបាទឆែកណោះឆែកកាមេរ៉ាក្រាស់បាទយើងសង្ឃឹមថានឹងចាប់បានចុះបងប្អូនប្រិមិត្តបាទបុកគេឲ្យរត់បាទយើងគួរតែទុករថយន្តនៅកន្លែងកើតហេតុយើងរត់តែខ្លួនក៏បានដែរបាទហើយចុះបើសិនណាសមត្ថកិច្ចនឹងតាមចាប់បាទចេញដេកាចាប់ទៀតបាទនឹងមានអាចនឹងមានទូទាត់បងប្អូនប្រិមិត្តបាទយើងទុកទៅរថយន្តនឹងទៅឲ្យតំណាងយើងចូលមកធ្វើការដោះស្រាយឬក៏យ៉ាងណាមួយតាមនីតិវិធីផ្លូវច្បាប់ទៅបាទបាទហើយស្របទិសគ្នាបងប្អូនប្រិមិត្តបាទយើងខ្ញុំសូមជម្រាបនិងបញ្ជាក់ជូនម្ដងទៀតម៉ូតូរបស់ជនរងគ្រោះនឹងធ្វើដំណើរស្របទិសគ្នាជាមួយនឹងរថយន្ត Highlander គឺក្នុងទិសដៅពីស្តុបចកាមោនឡើងមកស្ពានអាកាសក្បាលខ្នល់វិញបាទហើយមកដល់ចំណុចកាត់ហើយនេះមិនដឹងថាយ៉ាងម៉េចបានជារថយន្ត Highlander នឹងបុកចំពីក្រោយបណ្ដាលឲ្យដាច់ឆ្លាក់លេខម៉ូតូហើយនឹងកិនជនរងគ្រោះបាទបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមគណៈដែលរថយន្តពេទ្យបានមកយកជនរងគ្រោះបាទទៅកាន់មន្ទីរពេទ្យផងដែរប៉ុន្តែជាអកុសលជនរងគ្រោះបានស្លាប់បាត់បង់ជីវិតទៅហើយហើយទីតាំងកើតហេតុនេះយើងខ្ញុំសូមជម្រាបនិងបញ្ជាក់ជូនគឺនៅតាមបណ្ដោយផ្លូវព្រះនរោត្តមបាទស្ថិតនៅខាងមុខនៃមជ្ឈមណ្ឌលសៀកថៃបាទពាណិជ្ជកម្មសៀកថៃក្នុងសង្កាត់ទលេវសាខណ្ឌចកាមោនរាជធានីភ្នំពេញហើយបងប្អូនប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍មានការអាណិតអាសូរបាទយកម្នាក់5000ម្នាក់10000ម្នាក់1000ម្នាក់500បាទដើម្បីចូលចាប់មគ្គផលបាទបាទបាទជាម៉ាករថយន្ត Highlander អ្នកខ្លះគាត់ថាពណ៌ទឹកមាសអ្នកខ្លះថាពណ៌ស្ករបងប្អូនប្រិមិត្តហើយក្រោយពីបុកហើយចូលក្រាសាំងខាងនោះផ្កាយខ្លាកណ្ដាលអានេះខ្ញុំនិយាយតាមបងប្អូនជាពលរដ្ឋទេក្នុងនាមយើងអ្នកសារព័ត៌មានបាទម៉ូតូមកពីជើងមកស្របគ្នាមកពីនោះមកពីសពមកបាទនេះពួកគាត់តែឃើញហេតុការណ៍បងគាត់មានអ្នកថតបានទៀតថតលាក់លេខឡានបានទៀតបងមានអ្នកថតលាក់លេខបានឡានបានទៀតបាទសួរគាត់ពួកគាត់មកមុនគាត់ថតមានអ្នកថតលាក់លេខឡានបានទៀតមានអ្នកថតលាក់លេខឡានបានទៀតបាទ
បងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីបាទទីតាំងកើតហេតុនេះគឺនៅចំណុចខាងមុខនៃមជ្ឈមណ្ឌលពាណិជ្ជកម្មសៀកថៃស្ថិតនៅតាមបណ្ដោយផ្លូវព្រះនរោត្តមបាទស្ថិតនៅក្នុងសង្កាត់ទលេវស័កខណ្ឌចកាមនរាជធានីភ្នំពេញហើយយោងតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍ប្រាប់មកកាន់អសារព័ត៌មានទីវិស្វកថាមុនពេលកើតហេតុហ្នឹងម៉ូតូនិងរថយន្តធ្វើដំណើរស្របទិសគ្នាបាទពីខាងក្រសួងមហាផ្ទៃបាទឡើងមកក្បាលខ្នល់ហើយមកដល់ចំណុចកើតហេតុនេះរថយន្តម៉ាក Highlander ពណ៌បាទគាត់ថាពណ៌ទឹកមាសអានេះយើងនិយាយតាមគាត់ប៉ុន្តែគាត់បុកចំពីក្រោយបុកចំពីក្រោយហើយក៏រថយន្តហ្នឹងចូលការ៉ាសាំងបាទមួយកន្លែងនៅខាងធ្វងហ្នឹងបាទហើយឥឡូវគាត់ទៅបាត់តែម្ដងបាទឥឡូវនេះសមាជិកមូលដ្ឋានបានមកដល់គោលដៅកន្លែងកាត់ហេតុហើយនឹងនេះជាសមាជិកនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានគរបាលរាជធានីភ្នំពេញលោកចោះមកជួយសម្រួលចរាចរណ៍នៅគោលដៅកន្លែងកាត់ហេតុនេះដើម្បីចេញទៅណាស្ទះទៀតបាទគាត់ជួយកំពុងតែជួយសម្រួលចរាចរណ៍បាទនៅគោលដៅកន្លែងកាត់ហេតុនេះហើយឥឡូវក្រុមគូសាបងអូនប្រុសជាទីស្រឡាញ់របស់គាត់នៃសពបានមកដល់គោលដៅកន្លែងកើតហេតុហើយបងប្អូនប្រិមិត្តបាទមកដល់ដល់កន្លែងកើតហេតុហើយអើទូរស័ព្ទគាត់មិញគេយកទុកឲ្យឃើញទៅបាទទូរស័ព្ទហ่ะក៏អូនឯងចាំឲ្យបលីគាត់នេះគាត់មកមិញមិញគាត់មកបាត់របស់គាត់នេះបងបងគាត់បកកើតមកមកមិញបាទដោយសារយើងហៀនដាក់សពបាទហើយនេះបងប្រុសគាត់បានមកដល់នេះហើយអូនឯងទៅមើលឃើញឡាននេះអត់ឃើញទេចេញបាននេះបងប្អូនជាពលរដ្ឋឃើញទូរទស្សន៍អ្នកជនជាទីមេត្រីបាទគាត់ចេញវាធ្វើការនៅអ៊ីប៉ិចហើយក៏ទៅផ្ទះបាទនៅផ្សារដីហុយគាត់ធ្វើដំណើរតាមផ្លូវនេះឡើងក្បាលខ្នងឡើងផ្លូវ271វិញបាទមកដល់ចំណុចកាត់ហេតុដែលយើងខ្ញុំបានជម្រាបជូនហ្នឹងក៏រថយន្តបាទមកពីក្រោយមកដាក់គាត់យ៉ាងពេញទំហឹងតែម្ដងបណ្ដាលឲ្យដាច់ឆ្លាក់លេខឲ្យស្លាប់ទាំងព្រឹកតែម្ដងបាទហើយយើងឃើញទេបងប្អូនប្រិមិត្តទូតអ្នកជនហើយរថយន្តហ្នឹងក៏បានបន្តដំណើរចូលទៅការ៉ាសាំងមួយកន្លែងបាទហើយក៏បើកចេញទៅទៀតបងប្អូនប្រិមិត្តបាទយើងឃើញទេបាទនេះជាករណីគ្រោះថ្នាក់ចរាចរណ៍បាទហើយនេះបងប្អូនប្រុសរបស់គាត់បានមកដល់ហើយសមាជិកក៏កំពុងនៅក៏បាននៃអាចការឋានក៏បានខណ្ឌចកាមើងក៏បានចុះមកដល់គោលដៅកន្លែងកើតហេតុដើម្បីធ្វើកំណត់ហេតុបាទជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ទាំងព្រឹកព្រលឹមតែម្ដងបាទយើងឃើញបងប្អូនប្រិមិត្តទូរទស្សនិកជនបាទបាទបាទបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទយើងឃើញបងប្អូនបាទបាទបងប្អូនប្រុសរបស់គាត់បានមកដល់ហើយដោយសារយើងមិនបាច់ដាក់រូបភាពឬក៏វាយបញ្ជាក់បន្ថែមទៀតទេបាទដោយសារបងប្អូនប្រុសបង្កើតរបស់ជនរងគ្រោះបានមកដល់ហើយជនរងគ្រោះគាត់បានចេញពីធ្វើការនៅអ៊ីប៉ាច់បាទធ្វើដំណើរតាមបណ្ដោយផ្លូវព្រះនរោត្តមបាទក្នុងទិសដៅបាទពីសពចកាមូនបាទមកឡើងមកក្បាលខ្នល់វិញស្របទិសគ្នាជាមួយនឹងរថយន្តម៉ាក Highlander ពណ៌ទឹកមាសអានេះខ្ញុំនិយាយតាមគាត់ទេបាទតាមបងប្អូនប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍ទេហើយមកដល់ចំណុចឆ្លងកាត់នៃអគារមជ្ឈមណ្ឌលព្រីមផ្លាហ្សានេះក៏ត្រូវបានរថយន្ត
បាទម៉ាក់ Highlander ខាងលើនឹងបានបុកចំពីក្រោយដាច់ឆ្លាក់លេខម៉ូតូនឹងដួលជន់រងគ្រោះអូសបាទ2 3ម៉ែត្រហើយកិនចំខ្លួនគាត់បណ្ដាលឲ្យស្លាប់ភ្លាមភ្លាមយ៉ាងរន្ធត់បំផុតហើយក្រោយពីកើតហេតុបាទរថយន្តខាងលើនេះបានជាយាមចូលទៅក្រាសាំងមួយកន្លែងបាននៅក្បែរកន្លែងទីតាំងកើតហេតុនេះបាទនេះព័ត៌មានបឋមពីបងប្អូនប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍ហើយអ្នកខ្លះក៏គាត់បានថតបានស្លាកលេខរថយន្តនេះផងដែរបាទឥឡូវនេះសមត្ថកិច្ចជំនាញលោកបានចុះមកដល់គោដៅកន្លែងកើតហេតុដើម្បីធ្វើកំណត់ហេតុនិងស្រាវជ្រាវបាទចំពោះករណីរថយន្តខាងលើនេះផងដែរបាទហើយអញ្ចឹងបើកបបកើនៅស្មារតីប្រុងប្រយ័ត្នទាំងអស់គ្នាហើយផ្លូវនេះបងប្អូនភើញហើយឃើញស្រាប់ហើយនៅពេលស្មារតីនេះគឺមានការមកមានញឹកមានការកកស្ទះបាទគណៈដែលកងកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានកោបារាជនីភ្នំពេញដែលលោកឈរនៅចំណុចគោលដៅបាទកំពុងតែជួយសម្រួលចរាចរណ៍យ៉ាងញាប់ដៃញាប់ជើងបាទចំពោះនៅទីតាំងកន្លែងកើតហេតុនេះផងដែរបាទជនរងគ្រោះជិះម៉ូតូ Honda C125 ឆ្នាំ2022ពាក់ផ្លាកលេខបងខ្ញុំដូចយើងខ្ញុំបានជម្រាបជូនខាងលើនេះហើយឥឡូវនេះបងប្អូនប្រុសរបស់គាត់បានមកដល់គោលដៅកន្លែងកាត់ហេតុហើយបងប្អូនប្រិមិត្តបាទយើងមិនបាច់ដាក់នេះថែមទៀតទេយើងថតទស្សនភាពទូទៅបាននៅទីតាំងកន្លែងកាត់ហេតុជម្រាបជូនហើយមុនពេលកាត់ហេតុគាត់ធ្វើដំណើរក្នុងទិសដៅពី stop បាទចាកាមើលឡើងមកខ្វាខ្នល់បាទមកដល់ចំណុចនៃខាងមុខនៃច្រកចេញចូលនេះបាទច្រកចេញចូលនៃអគារពាណិជ្ជកម្មខាងលើនេះបាទក៏ត្រូវបានរថយន្តខាងលើនឹងបុកចំពីក្រោយយ៉ាងពេញទំហឹងតែម្ដងបណ្ដាលឲ្យដាច់ឆ្លាក់លេខម៉ូតូឲ្យដួលបាទអូបាទជា4ទៅ5ម៉ែត្របងប្អូនប្រិមិត្តបាទកិនចំពីលើបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមគណៈដែលរថយន្តបាទសង្គ្រោះបន្ទាន់របស់ពហុព្យាបាលឯកជនលោកក៏បានជាយាមមកជួយយកជនរងគ្រោះដើម្បីជួយសង្គ្រោះដែរប៉ុន្តែជាអកុសលជនរងគ្រោះបានស្លាប់បាត់បង់ជីវិតទៅហើយបាទក៏ទៅវិញទៅបាទនេះតាមសេចក្តីរាយការណ៍ពីបងប្អូនប្រជាពលរដ្ឋនៅទីតាំងកន្លែងកើតហេតុនេះបាទហើយយើងឃើញបាទឥឡូវបាទកាន់ឯកការហើយនេះគឺនៅគណៈវិទ្យានៃអាគារមជ្ឈមណ្ឌលបាទពាណិជ្ជកម្មសៀកថៃបាទផ្លូវព្រះនរោត្តមសង្កាត់ទន្លេវស្សាខណ្ឌចកាមើលគឺករណីរថយន្ត Highlander បាទមួយគ្រឿងពណ៌ទឹកមាសគណៈបុកម៉ូតូ Honda C125 ពាក់ផ្លាកលេខក្បងឃ្មុំបាទបណ្ដាលឲ្យបរិសម្នាក់បានស្លាប់បាត់បង់ជីវិតភ្លាមភ្លាមនៅកន្លែងទីតាំងកាត់ហេតុនេះតែម្ដងហើយក្រោយពីបុកហើយរថយន្តខាងលើនេះគឺគាត់បើកបាទចូលក្រាសាំងបាទឥឡូវនេះសមត្ថកិច្ចបាទមូលដ្ឋានបានចុះមកដល់គោលដៅកន្លែងកាត់ហេតុហើយរថយន្តបាទចាប់បាននៅនៅបងនៅឯណាចូលដល់បាទឥឡូវនេះរថយន្តខាងលើនេះមិនទាន់ចាប់បានទេបងប្អូនប្រិមិត្តទូរទស្សន៍ឯកជនបាទមិនទាន់ចាប់បានទេអានេះយើងសួរសមត្ថកិច្ចដែលបានចុះមកដល់គោលដៅកន្លែងកាត់ហេតុបាទយើងឃើញហើយបាទប
ាទគាត់ធ្វើដំណើរស្របទិសគ្នាបងប្អូនប្រិមិត្តបាទពីជើងមកត្បូងបាទបាទអានេះកាបាទមកទៅក្បាលក្ដោលវិញបាទគាត់ធ្វើពីដំណើរពីផ្លូវបាទតាមបណ្ដោយផ្លូវព្រះនរោត្តមពីស្តុបចការមូនបាទឡើងមកក្បាលក្ដោលដើម្បីឡើងទៅផ្ទះគាត់នៅម្ដុំសាដៃហុយឡើងទៅផ្លូវ271វិញបងប្អូនប្រិមិត្តហើយមកដល់ចំណុចកាតហេតុនេះក៏បានបុកតែម្ដងបងប្អូនប្រិមិត្តហើយក៏បានបើករត់បងប្អូនបាទហើយយើងឃើញបាទខាងលើអត់អ៊ីនធឺណិតដាច់មិញបាទបងប្អូនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីដែលលោកកំពុងតែធ្វើការទស្សនារាល់ការផ្សាយផ្ទាល់ពីអង្គភាពសារព័ត៌មានទីវា Facebook ដែលមានខ្ញុំបាទលោកវិចិត្រកំពុងតែធ្វើសកម្មភាពជំរាបជូនបាទព័ត៌មានបឋមនៅក្នុងហេតុការណ៍ករណីគ្រោះថ្នាក់ចរាចរណ៍ដល់រថយន្ត1បានកើតឡើងនៅគណៈវេលាម៉ោង7ព្រឹកបាទត្រូវនឹងថ្ងៃពុធទី28ខែធ្នូឆ្នាំ2022នៅតាមបណ្ដោយផ្លូវព្រះនរោត្តមបាទស្ថិតនៅខាងមុខនៃអគារមជ្ឈមណ្ឌលពាណិជ្ជកម្មសិទ្ធិថៃក្នុងសង្កាត់ទលេបសាខណ្ឌចកាមនគឺរវាងរថយន្តម៉ាក Highlander បាទមួយគ្រឿងបានបុកចំម៉ូតូ Honda Z 125បាទចំពីក្រោយគណៈដែលកំពុងតែធ្វើដំណើរស្របទឹកគ្នាបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតភ្លាមនៅកន្លែងកើតហេតុហើយចំណែករថយន្តខាងលើនេះក៏ត្រូវបានបន្តដំណើរចូលក្រសាំងមួយកន្លែងទៀតហើយក៏ត្រូវបានកិច្ចខ្លួនបាត់ស្រមោលតែម្ដងនេះការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍ផ្ទាល់ភ្នែកនៅទីតាំងកន្លែងកើតហេតុបានប្រាប់មកកាន់អង្គភាពយើងខ្ញុំហើយព័ត៌មានលម្អិតយ៉ាងណាយើងខ្ញុំនឹងធ្វើការអាប់ដេតនិងរាយការណ៍ជូនបងប្អូនប្រិមត្តទូតនគរជននៅពេលក្រោយបន្តទៀតនៅតាមគេហទំព័ររបស់សារព័ត៌មាន